ពមនេះអាចជួយឲ្យស្បែករបស់បងប្អូនមើលទៅសភ្លឺមករលោងមានសំណើមជាងមុនតាំងពីការប្រើប្រាស់លើកដំបូងបំបត្តិស្នាមឲ្យខ្មៅនិងស្នាមជួយលើស្បែកបានយ៉ាងមានប្រសិទ្ធភាពអ្វីដែលបងប្អូនត្រូវការមានដូចជាអំបិលទុំចំនួន1ខាំឥឡូវនេះសូមដាក់ទឹកបន្តិចហើយត្រាំទុកចោលរយៈពេល5ទៅ10នាទីសូមកោរហូតដល់តែអំបិលទុំបាច់សាច់បានល្អរួចត្រងយកទឹកហើយគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺសាប៊ូដុំដែលបានជូរហើយចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូដុំណាដែលបងប្អូនមានក៏បានដែរហើយយើងត្រូវការកាហ្វេខ្មៅចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើកាហ្វេប្រភេទផ្សេងទៀតដែលបងប្អូនមានក៏បានដែរបន្ទាប់មកទៀតយើងត្រូវការទឹកខ្មេះចំនួន1ស្លាបព្រាបាយសូមកោរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្តមកសូមយកទៅដាក់ចម្អិនដោយបាក់ភ្លើងតិចៗបន្តកោររហូតដល់តែសាប៊ូរលាយអស់រូបមន្តរបស់យើងគឺបានរួចរាល់របៀបប្រើប្រាស់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើកន្លែងណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលរយៈពេល30នាទីបន្ទាប់មកសូមម៉ាស្សាថ្នាំដោយប្រើស្បៃដុសខ្លួនរួចលាងសម្អាតចេញជាមួយនឹងសាប៊ូកុំភ្លេចលាបឡេផ្ដាល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅភ្លឺរលោងនិងសស្អាតជាងមុនតាំងពីការប្រើប្រាស់លើកដំបូងធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ទី1